វីដេអូនេះជូនទៅបងប្អូនដែលអាយុ30ឆ្នាំចុះក្រោមពី18ដល់30ឆ្នាំអឺបងប្អូនដែល18ឡើងទៅបានន័យថាបងប្អូនដែលមានសិទ្ធិជ្រើសរើសមេដឹកនាំជ្រើសរើសអ្នកនយោបាយជ្រើសរើសមេឃុំជ្រើសរើសអឺក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខេត្តជ្រើសរើសតំណាងរាស្ត្រជ្រើសរើសនាយករដ្ឋមន្ត្រីជ្រើសរើសរដ្ឋមន្ត្រីអីទៅតាមរយៈការបោះឆ្នោតជូនទៅសមាជិកសភាជូនទៅក្រុមប្រឹក្សាឃុំសង្កាត់អញ្ចឹងអឺ អឺបងនឹងបញ្យលទៅបងប្អូនអាយុចន្លោះពី18ដល់30ឆ្នាំវាជារឿងឱកាសដែរបងប្អូនបើសិនជាយើងជាយុវជនយើងជាមនុស្សធម្មតាកម្រិតជីវភាពធម្មតាដែលមិនមានខ្សែប៉ាទីធំឬក៏ខ្សែអ្នកមានឬក៏គ្រួសារអ្នកមានអីអញ្ចឹងអំណាចនៅរដ្ឋចាប់ពីថ្នាក់ឃុំថ្នាក់ស្រុកថ្នាក់ខេត្តថ្នាក់ក្រសួងថ្នាក់តំណាងរាស្ត្រថ្នាក់ព្រឹទ្ធសភាថ្នាក់អឺនាយករដ្ឋមន្ត្រីអីគឺប្រហែលជាយើងគិតថាដល់មានលុយមានខ្សែមានធំមកចូលធ្វើការ អស់នឹងកើតតែមិនមែនចឹងទេបងប្អូនអំណាចទាំងអស់នេះគឺពួកយើងទាំងអស់គ្នាមានសិទ្ធិទៅយកបានទៅយកបានដើម្បីយកមកជួយពុកម៉ែបងប្អូនយើងនៅមូលដ្ឋានមកជួយមន្ត្រីរាជការកងកម្លាំងទាំងអស់បានពួកយើងអាចទៅយកបានទៅយកបានដោយមិនត្រូវតែបាច់ទៅសោកអ្នកណាសោកអ្នកណីទេគឺសមត្ថភាពរបស់ពួកយើងម្នាក់ម្នាក់គឺពាក់ព័ន្ធនឹងប្រជាប្រិយភាពរបស់ពួកយើងចំណេះដឹងរបស់ពួកយើងហើយនឹងការជ្រើសរើសអង្គភាពដែលតែងតាំងយើងទៅបានគឺអង្គភាពដែលតែងតាំងទៅចូលឡើងនឹងបានគឺតាមរយៈគណៈបញ្ញោបាយតាមរយៈគណៈបញ្ញោបាយហើយដល់គណៈបញ្ញោបាយចុះបញ្ជីស្របច្បាប់នៅក្រសួងមហាផ្ទៃមានប្រធានបកមានអីត្រឹមត្រូវនៅស្រុកខ្មែរហ្នឹងគឺអាចដាក់មនុស្សទៅចូលឈ្មោះយកអំណាចនៅឃុំនៅស្រុកនៅខេត្តនៅក្រសួងនៅតំណាងរាស្ត្រនៅព្រឹទ្ធសភានៅគណៈរដ្ឋមន្ត្រីឲ្យបានណាអញ្ចឹងណារឿងហ្នឹងគឺងាយងាយតែគេមិនសូវបញ្យល់ឲ្យយើងដឹងលម្អិតទេគេគិតគេឲ្យយើងដឹងតិចដើម្បីគេទុកដាក់បងប្អូនកូនក្មួយគេទៅកាន់អំណាចទៅកាន់កន្លែងហ្នឹងចឹងថ្ងៃនេះបងមកបញ្យល់បងប្អូនក្នុងនាមបងជាអ្នកធ្លាប់ធ្វើការនៅកន្លែងហ្នឹងបងធ្លាប់ធ្វើនៅសាលាឃុំឡាងកាត់បងធ្លាប់ជាប់ឆ្នោតហើយបងជាប់ឆ្នោតបងធ្វើការនៅកន្លែងហ្នឹង2ឆ្នាំហើយមានបទពិសោធន៍នៅហ្នឹងបងចេះតាំងរឿងមកល្មមដែលអាចចែកម្លែកបានហើយកាលពីនេះទៀតបងក៏បន្តជាប់ឆ្នោតមកតង់ទៀតទៅលើហ្នឹងទៅកម្រិតថ្នាក់ខេត្តដែលមានក្រុមងាររហូតដល់ចេញព្រះរាជក្រឹត្យពីព្រះមហាក្សត្រណាអញ្ចឹងបងអ្នកក្រអ្នកក្រអ្នកមានជីវភាពមិនមានទេអ្នកក្រហើយរៀនសូត្រក៏មិនសូវបានច្រើនរៀនដូចគេដូចឯងដូចបងប្អូនទាំងអស់គ្នាដែរតែអាចទៅធ្វើការងារអស់ហ្នឹងបានតាមរយៈការទៅចុះឈ្មោះហើយតាមរយៈការតស៊ូនៅក្នុងនយោបាយគណៈបកដែលបងស្រឡាញ់បើបងប្អូនវិញបងប្អូនមានសិទ្ធិចូលគណៈបកណាក៏បានដែរឲ្យតែបងប្អូនស្រឡាញ់ហើយសុំគេចូលបានហើយគណៈបកនោះផ្ដល់ឱកាសឲ្យបងប្អូនទៅឈរឈរជាបេក្ខជនលេខរៀងជាប់ឆ្នោតព្រោះចូលគណៈបកណាក៏បានដែរតែសំខាន់ចូលទៅបកមួយចំនួនគាត់ចង្អៀតគាត់ធំបកគាត់ធំគ្នាគាត់ច្រើនចឹងចង្អៀតវាឱកាសតិចចឹងបច្ចុប្បន្ននេះឱកាសយើងអាចរើសបានដោយចំពោះខេត្តកោះកុងនេះវាមានបកតែពីរទេបកដែលជាប់ឆ្នោតមានតែពីរទេគឺគណៈបកកណ្ដាលអំណាចរាល់ថ្ងៃជាគណៈបកធំហើយគណៈបកភ្លើងទៀនចន្ទៈខ្មែរជាគណៈបកសម្លេងភាគតិចនៅខេត្តកោះកុងហ្នឹងដែលមានមន្ត្រីជាប់ឆ្នោតជាមន្ត្រីរដ្ឋហ្នឹងនៅសាលាឃុំសាលាស្រុកសាលាខេត្តហ្នឹងអញ្ចឹងឱកាសបងប្អូននៅកោះកុងនេះទោះបីជាមានបកច្រើនតែគ្រាន់តែបកខ្លះគាត់មិនមានសម្លេងជាប់ឆ្នោតមានអីចឹងណាអញ្ចឹងការទៅចូលរួមបកដែលមិនទាន់មានសម្លេងមិនទាន់មានប្រជាប្រិយភាពវាអាចនឹងខាតពេលវេលាអញ្ចឹងចំពោះបងបងលើកទឹកចិត្តឲ្យចូលបកដែលដែលអាចរំពឹងថាអាចនឹងយកតំណែងរដ្ឋហ្នឹងមកសម្រាប់ជាប្រវត្តិបានគឺមានគណៈបកសំខាន់សំខាន់ហ្នឹងគឺគណៈបកពងកណ្ដាលនិងគណៈបកប្រជែងមួយគណៈបកកណ្ដាលហ្នឹងគឺគណៈបកភ្លើងទៀនចន្ទៈខ្មែរអញ្ចឹងពីរបកហ្នឹងបើសិនជាបងប្អូនអាយុ18 18ដល់24មានសិទ្ធិបោះឆ្នោតតែមិនមានសិទ្ធិចូលឈ្មោះឲ្យគេបោះឆ្នោតទេពី25ឆ្នាំដល់30ឆ្នាំមានសិទ្ធិចូលឈ្មោះឲ្យគេបោះឆ្នោតអញ្ចឹងបងប្អូនចន្លោះពី18ទៅដល់24បងប្អូនជួយបោះឆ្នោតបងអាយុដែលពី25ដល់30ឆ្នាំឡើងទៅលើមានសិទ្ធិទៅចូលឈ្មោះឲ្យគេបោះឆ្នោតឲ្យធ្វើមេឃុំឲ្យធ្វើក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខេត្តបានអញ្ចឹងបងលើកទឹកចិត្តឲ្យចូលរួមពួកជាកតាបកិច្ចបើយើងមិនធ្វើទុកអាហ្នឹងឲ្យអ្នកណាទុកឲ្យខ្សែហោសបោហៀរបស់អ្នកធំទៅធ្វើអីគឺយើងទៅធ្វើបានទៅធ្វើបានហើយយកអំណាចហ្នឹងមកបម្រើប្រជាពលរដ្ឋអញ្ចឹងទៅឪពុកម៉ែបងប្អូនប្រជាពលរដ្ឋអញ្ចឹងទៅអឺវាមានចំណុចវាមានផលវិជ្ជមាននិងផលវិជ្ជមានដែរមិនមែនតែធ្វើធ្វើទៅស្រួលទេទីមួយបើសិនជាបងប្អូនទៅធ្វើនៅគណៈបកកណ្ដាលអំណាចវាមិនសូវមានសម្ពាធទេពួកគេកំពុងតែកាន់អំណាចស្រាប់អត់មានអ្នកណាមកសម្ពាធទេណាតែគ្រាន់ឱកាសក្នុងការទៅជាប់ឆ្នោតហ្នឹងវាមានតិចពេលខ្លះដូចថានៅសាលាឃុំមួយមានអឺចំនួនតំណែងហ្នឹងត្រូវជ្រើសរើស5 5ហ្នឹងគឺគណៈបកប្រជែងនិងគណៈបកកណ្ដាលអំណាច2027ហ្នឹងគេប្រកួតគ្នាយក5តំណែងហ្នឹងអ្នកណាបានច្រើនជាងអ្នកហ្នឹងធ្វើប្រធានអង្គភាពនៅហ្នឹងគណៈបកកណ្ដាលអំណាចលោកបាន3គណៈបកប្រជែងបាន2អញ្ចឹងគណៈបកកណ្ដាលអំណាចគេធ្វើមេឃុំគណៈបកប្រជែងធ្វើមេឃុំរងអញ្ចឹងណាអ អញ្ចឹងអាបើសិនជាបងប្អូនទៅចូលឈ្មោះនៅគណៈបកកណ្ដាលអំណាចដល់បើមិនសូវស្គាល់គេស្គាល់ឯងច្រើនមិនអីច្រើនមានខ្សែច្រើនបងមិនរំពឹងថាបងប្អូននឹងអាចចូលលេខរៀងទី1បានទេលេខ2លេខ3ឲ្យបានទេព្រោះហ្នឹងជាប់តែ5ហ្នឹង5ហើយបាក់ធំគេអាចឈ្នះច្រើនជាងអាចឈ្នះ3អីចឹងណាហើយអញ្ចឹងបើសិនជាបងប្អូនទៅឈរនៅឃុំហ្នឹងបងប្អូនឈរក្រោយលេខ3ចូលលេខ4លេខ5អីហ្នឹងមិនរំពឹងជាប់បានទៅបម្រើជាបរដ្ឋទេតែមួយទៀតបើសិនជាបងប្អូនមានប្រជាប្រិយភាពបងប្អូនមានប្រជាប្រិយភាពហើយមានគោលដៅជាក់លាក់ចង់ទៅបម្រើជាបរដ្ឋអាចមកធ្វើការជាមួយនឹងគណៈបកប្រជែងបានអាចមកចូលធ្វើការមួយគ្នាពីឥឡូវទៅមិនដល់2027មិនធ្វើទេណាពីឥឡូវទៅជួយរកបេក្ខជនសកម្មជនហើយយើងធ្វើមិនឲ្យប្រជាពលរដ្ឋនៅមូលដ្ឋានហ្នឹងដឹងថាយើងនឹងចូលឈ្មោះហើយយើងពេលជាប់ឆ្នោតនឹងអាចជួយពួកគាត់បានអញ្ចឹងគណៈបកប្រជែងបើនៅខេត្តកោះកុងនេះបងជាអនុប្រធានបកប្រជែងនៅខេត្តកោះកុងម្នាក់បងមានសិទ្ធិសម្រេចចិត្តមួយចំនួនដែលបើអសិនអាចមកជួបបងមកធ្វើការមួយបងទៅបងវាយតម្លៃសមត្ថភាពបដាបដាទៅបងបដាបដាបដាឲ្យបន្ថែមទៅអឺផ្ដល់ឱកាសពួកបងបានសុំយោបល់ថ្នាក់ដឹកនាំហើយនឹងចាស់ចាស់ជាច្រើនហើយគាត់លើកទឹកចិត្តឲ្យយុវជនគាត់បើកចិត្តទលាយមកយុវជនមកឈរឈ្មោះហើយផ្ដល់ឱកាសឲ្យចូលលេខជាប់បងក៏យុវជនដែរបងអាយុ30ជាងបងអាយុ30ជាងអញ្ចឹងបញ្ជាក់ឡើងវិញសារនេះជូនទៅបងប្អូនអាយុ18ដល់30ចន្លោះ18ដល់30យើងអឺចូលរួមធ្វើការមួយគ្នាខេត្តយើងស្រុកយើងឃុំយើងមានអីយើងជួយគ្នាទៅទុកឲ្យអ៊ំអ៊ំមិនឃុំបងបងមិនឃុំគាត់ធ្វើការគាត់ធ្វើការច្រើនណាស់ហើយគាត់ធុញគាត់ដែរណាការងារដើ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 រពេលខ្លះគាត់ក៏យ៉ាងធុញទ្រាន់ដែរអញ្ចឹងយើងយុវជនទៅចូលធ្វើការទៅចូលប្រកួតប្រជែងបោះឆ្នោតហើយគាត់ថាពេលចូលធ្វើការមួយបាក់ប្រជែងវាវាមានរូបភាពមួយចំនួនដែលថាគេដាក់សម្ពាធគេដាក់សម្ពាធហើយដែលបានដាក់សម្ពាធអឺទីមួយអឺខ្លាចបាត់បង់អំណាចនៅមូលដ្ឋានកាលណាឧទាហរណ៍ពីមុនគាត់មាន5 5ហ្នឹងគាត់ទាំងអស់ឧទាហរណ៍បើសិនយើងទៅឈរឈ្មោះជួយប្រជាពលរដ្ឋជាពលរដ្ឋបោះឆ្នោតឲ្យយើងជាប់1ជាប់2បានគាត់បាត់1បាត់2អញ្ចឹងជាធម្មតាតាតាក្រងនឹងការបាត់បង់ចង់ចង់ចង់ដាក់សម្ពាធតិចហើយវាអាចពីមុនមកមេភូមិមិនសូវស្គាល់ផ្ទះយើងតែពេលយើងចេញឈរឈ្មោះចេញធ្វើការមេភូមិតលេងផ្ទះយើងញឹកញាប់អីចឹងទៅមានអ្នកមុខអ្នកការខាងស្រុកខាងអីគេទៅសួរសុខទុក្ខអីបន្តិចចឹងទៅខាងខេត្តគេទៅសួរសុខទុក្ខអីបន្តិចចឹងទៅនេះជារឿងជារឿងធម្មជាតិតែគាត់ថាវាប្រាក់ចាស់ប្រាស់ចាក់ពីច្បាប់យើងខ្លះដែរគេរូបភាពគម្រាមកំហែងតែអត់អត់ចម្លែកអត់ចម្លែកហើយក៏ពេលមកធ្វើទៅវាជួបប៉ុណ្ណឹងបន្តិចបន្តួចវាអត់អីទេធម្មតាដូចថាអ្នកឧទាហរណ៍ទៅអ្នកលក់ចាប់រួយដូចគ្នាអញ្ចឹងណាពីមុននៅភូមិនៅឃុំហ្នឹងមានតែម៉ូតូទេអញ្ចឹងប្រជាពលរដ្ឋក៏អត់មានជំរឿអីទៅណាទេព្រោះមានម៉ូតូទិញទឹកត្រីមក10ទឹកត្រីមក10 2000តែដោយសារម៉ូតូមានមកឃុំហ្នឹងមានតែម៉ូតូក៏លក់2000ក៏លក់2500ហើយនៅនៅឃុំហ្នឹងវាមានតែម៉ូតូបើយើងអត់ទិញអត់មានទឹកត្រីហូបអត់មានទឹកត្រីយកទៅស្លយកទៅធ្វើអីកើតអញ្ចឹងធម្មតាតែយើងទៅបើកលក់ចាប់រួយនៅក្នុងឃុំហ្នឹងដែរចង់ចង់ប្រជាពលរដ្ឋក្នុងឃុំហ្នឹងគេមានជំរឿគេថាបើតូបមួយហ្នឹងលក់ថ្លៃទឹកត្រីតែម្ដង2000ក៏លក់2500គេទៅទិញតូបមួយទៀតតូបមួយទៀតគេលក់ដល់2000ទឹកត្រីដូចគ្នាមកដូចគ្នាអញ្ចឹងជាក់ស្ដែងគឺបែបហ្នឹងឯងបើឃុំបើឃុំហ្នឹងមាន5នាក់ហើយបោះបកកាន់អំណាចទាំងអស់ចាំមិនចង់វាមានចំណុចខ្វះខាតខ្លះហើយដោយសារมันមានអ្នកជួយមើលគ្នាតែបើឃុំហ្នឹងណា5កៅអីហ្នឹងមានបកបច្ចេកយើង1 2អីនៅក្នុងហ្នឹងជួយមើលគ្នាជួយមើលគ្នាទៅកែលម្អគ្នាដោយតូបលក់ទឹកត្រីមុនហ្នឹងអញ្ចឹងចាំចង់អីអាតូបដែលធ្លាប់លក់ថ្លៃមកលក់ធម្មតាវិញអញ្ចឹងប្រកួតប្រជែងគ្នាហើយផលប្រយោជន៍បានទៅអ្នកទិញបានទៅអ្នកប្រើប្រាស់បើក្នុងន័យយើងនយោបាយនេះបានទៅប្រជាពលរដ្ឋនៅក្នុងឃុំហ្នឹងបានស្រួលជាងមុនអញ្ចឹងស្រួលស្រួលប៉ុណ្ណឹងដែរតែប៉ុតយើងមានរឿងនិយាយគ្នាបញ្យល់គ្នាជាច្រើនទៀតតែសរុបមកវិញថាចង់បញ្យល់ឲ្យបងប្អូនថាចន្លោះពី18ដល់30ឆ្នាំងាកមកចាប់អារម្មណ៍ជួយភូមិឃុំយើងភូមិឃុំយើងហើយអត់មានទៅប្រឆាំងផ្កាប់មុខទៅឆ្លុះគ្នាដើម្បីផលប្រយោជន៍តខ្លួនទេគឺយើងទៅប្រជែងគ្នាយកអំណាចដែលច្បាប់គេកំណត់មក5ឆ្នាំគេប្រជែងគ្នាម្ដងហ្នឹងអត់មានបោះគេដំណើរពីមកឲ្យអ្នកណាចាយមកឲ្យទេអាហ្នឹងបោះរដ្ឋហើយគេទៅប្រជែងយកយកអំណាចហ្នឹងមកយកទៅបម្រើប្រជាពលរដ្ឋហើយបានប្រាក់ខែពីរដ្ឋណាតួនាទីដែលយើងជាប់ឆ្នោតហ្នឹងរដ្ឋបើកប្រាក់ខែឲ្យរដ្ឋបើកប្រាក់ខែឲ្យចូលកងរាល់ខែកាត់កៅអៅឲ្យនេះកៅអៅបងមួយឆ្នាំរដ្ឋកាត់ឲ្យពីកាផ្លេកៅណាអានេះកៅអៅខែកៅអៅក្រុមប្រឹក្សាឃុំមេឃុំជាតុបឃុំចောင်းកាត់ចောင်းកាត់រងអីក្រុមប្រឹក្សាអីហ្នឹងរដ្ឋកាត់កៅអៅហ្នឹងឲ្យមកឆ្នាំពីកាផ្លេពាក់ធ្វើការទៅហើយមានសាក់ទៀតក៏មានសាក់មានឈ្មោះមានអីច្រើនទៀតណារដ្ឋឧបត្ថម្ភឲ្យហើយនៅក្នុងថវិការដ្ឋហ្នឹងមានមធ្យោបាយសម្រាប់ទៅចូលការទូរស័ព្ទចាក់សាំងចាក់ប្រេងអីច្រើនទៀតយើងចេញធ្វើការឆ្ងាយឃុំអីទៅមានបេសកកម្មអីច្រើនទៀតណាអញ្ចឹង មកជួយឃុំស្រុកយើងឡើងវិញតែបងសូមបញ្ជាក់ថាគណៈបកនៅខេត្តកោះកុងវាមានតែពីរធំធំទេតែអាចយកកៅអីតំណែងរដ្ឋនៅឃុំនៅស្រុកនៅខេត្តហ្នឹងទៅសម្រាប់ជាពលរដ្ឋបានទីមួយគណៈបកកណ្ដាលអំណាចកំពុងកណ្ដាលរាល់ថ្ងៃហ្នឹងហើយទីពីរគណៈបកប្រជែងគឺគណៈបកត្រូវគេថាតែខ្មែរហ្នឹងហើយហើយបងជាអនុប្រធានរបស់គណៈបកប្រជែងនៅខេត្តកោះកុងហ្នឹងរាល់ថ្ងៃបងក៏មានទួនាទីរដ្ឋដែរទួនាទីរដ្ឋបងជាសមាជិកក្រុមប្រឹក្សាខេត្តដែលទទួលស្គាល់ទួនាទីដោយព្រះរាជក្រឹត្យជាថ្នាក់លើរបស់អភិបាលខេត្តនៅខេត្តដឹកនាំដោយក្រុមប្រឹក្សាខេត្តមួយក្រុមមនុស្សមួយក្រុម19នាក់ក្នុងនោះមានបងម្នាក់នៅក្នុងនោះដែរក្រុមប្រឹក្សាខេត្តនៅពីលើគេបន្ទាប់មកបានគណៈកម្មការជំនាញហើយបន្ទាប់មកបានចៅហ្វាយខេត្តចៅហ្វាយខេត្តរងអញ្ចឹងបងជាម្នាក់នៅក្នុងចំណោម19នាក់ជាថ្នាក់លើរបស់គណៈអភិបាលខេត្តហ្នឹងអញ្ចឹងធ្វើងាយងាយដូចបងនឹងមានអីតែដើម្បីតែជួយសង្គមជាតិអញ្ចឹងទៅហើយយើងត្រូវជួយទាំងអស់គ្នាបើទុកឲ្យកូនអ្នកធំធ្វើអស់កូនអ្នកធំមិនសូវយល់ចិត្តប្រជាពលរដ្ឋអ្នកតូចតាចនៅក្រុមក្រុមទេតែបើយើងអ្នកតូចតាចអ្នកក្រអ្នកមធ្យមអីទៅធ្វើការយល់ចិត្តគ្នាបានច្រើនអញ្ចឹងមកចូលធ្វើការមកអាចមានសម្ពាធតិចតួចពីដំបូងតែធ្វើយូរយូរលែងមានសម្ពាធហើយអញ្ចឹងខ្លីៗបងប្អូន18ដល់30ឆ្នាំបើចង់ចូលជួយការងារមូលដ្ឋានជ្រើសរើសចូលមួយគណៈបកកណ្ដាលអំណាចក៏បានចូលមួយបកប្រជែងក៏បានតែឱកាសក្នុងការទៅយកទូនាទីបម្រើប្រជាពលរដ្ឋប្រហែលជាខាងបងទលាជាងឱកាសទលាជាងក្នុងការផ្ដល់ឱកាសឲ្យជាប់ឆ្នោតអញ្ចឹងអរគុណសុខសប្បាយបងប្អូននឹងអាចមានវគ្គបន្តទៀតបងនឹងចេញវីដេអូបញ្យល់។